ជាស្វាគមន៍សាស្ត្រថ្មីមកកាត់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រប្រិមត្តទ្រុទេសនិកជនវគ្គនេះយើងនឹងបន្តសំណួរជូនលោកអ្នកបន្តទៀតចាលោកដារីអូបាទអ្នកគ្រូសម្រាប់វិឡាហុងស៊ុយខុសគ្នាពីផ្ទះទួលទៅដោយរបៀបណាដែរចង់ដឹងពីចំណុចខ្លាំងហ្មងអ្នកគ្រូចាខុសគ្នាខ្លាំងមែនទែនជាមួយនឹងវិឡាធម្មតាចាពីព្រោះថាឈ្មោះថាវិឡាហុងស៊ុយគឺតើតែអស់ចាចាខុសគ្នាមួយគុណ10ចាយើងគិតមើលថាហេតុអីបានខ្ញុំនិយាយថាខុសគ្នាមួយគុណ10ព្រោះតាមសំបីតែប្រព័ន្ធទឹកក៏ទៅតាមលក្ខណៈហុងស៊ុយដូចគ្នាអញ្ចឹងនៅក្នុងផ្ទះនីមួយគេមានសូន្យបែងចេញជា8សូន្យអញ្ចឹងក្នុង8សូន្យហ្នឹងគឺមានតាំងពីទឹះទឹះលៀបទឹះលុយទឹះគេឈ្មោះទឹះអំណាចទឹះជំងឺទឹះពិបត្តិទឹះចៅបាទអញ្ចឹងនៅពេលណាដែលយើងរត់ប្រព័ន្ធទឹកខាងក្រោមសំបីតែប្រព័ន្ធទឹកណាធ្វើមិនក្តៅឲ្យចូលពីទឹះហេងហើយឲ្យចេញពីទឹះសួយនេះខ្ញុំធ្លាប់ចាំបានអ្នកគ្រូនាំទៅសង្ហបុរីទៅថតកម្មវិធីមួយអ្នកគ្រូប្រាប់ថាសំបីតែប្រព័ន្ធទឹកសិង្ហបុរីចាគឺល្អិតល្អន់ណាស់ប្រព័ន្ធទឹកស្អាតចូលតាមទឹះហេងប្រព័ន្ធទឹកកខ្វក់ចេញតាមទឹះសួយឥឡូវចាគ្រប់យ៉ាងដែលនៅប្រទេសសិង្ហបុរីបច្ចេកវិទ្យាក៏ដូចជាតិចនិកហុងស៊ុយដែលល្អបំផុតឥឡូវមកដល់វីឡាហុងស៊ុយរបស់អ្នកគ្រូហើយចាសំបីតាកន្លែងដែលយើងຕົកបង្ហូរលិមកអីហ្នឹងចាក៏យើងដាក់នៅក្នុងទឹះសួយដែរអីចាចាពួកយើងប្រកបតាំងពីក្រៅមកប្រព័ន្ធទឹកកន្លែងហ្នឹងទឹកហូរពីណាបញ្ចេញទៅខាងណាហូរពីកន្លែងណាចូលទៅខាងណាដែលធ្វើឲ្យយើងហេងអាហ្នឹងក៏មានរៀបតាំងពីហ្នឹងហើយតាំងពីថ្នាក់ខាងមុខខាងក្នុងនិងខាងក្រោយតើវាមានស្តង់ដាវាប្រមាណដូចគាត់តើ level វាខាងមុខខាងក្រោយទៅពោះទៀបជាងគ្នាប្រមាណហើយ level ចេញពីមុខផ្ទះហ្នឹងចម្ងាយប្រមាណអញ្ចឹងវិឡាហុងស៊ុយភាគច្រើនគឺសល់ពីមុខផ្ទះចាយ៉ាងទៀបបំផុតគឺ7ម៉ែត្រកន្លះយ៉ាងទៀបចាមានវិឡាខ្លះខាងមុខផ្ទះសល់10ម៉ែត្រទៅ12ម៉ែត្រក៏មានដែរតាមដីដែលយើងតែងបានវែងវាខ្លីអញ្ចឹងប៉ុន្តែដាច់ខាតទៀបបំផុតគឺ7ម៉ែត្រកន្លះហ្នឹងគឺតាក់ទងនឹងម៉ែងតឹងខាងមុខម៉ែងតឹងខាងមុខហ្នឹងធំហើយជាពិសេសវិឡាភាគច្រើនគឺជាប្រភេទផ្ទះដែលអូបថ្នាក់លុយចាអូបថ្នាក់លុយនិងផ្ទះថ្នាក់បុកអញ្ចឹងថ្នាក់បុកយើងទៅវោះហើយថ្នាក់បុកមានច្រើនណាស់តែទៅពេលទៅវោះបើសិនជាអង្សាសួយគឺយកអត់យកទេយកអង្សាហេងអញ្ចឹងយើងធ្វើមិនកដៅនៅពេលដែលគាត់ចាប់ទឹះខាងហ្នឹងហើយនៅពេលដែលសាងសង់ឡើងមកសំបីតែលបងណាចាលបងដែលនៅជុំវិញផ្ទះយើងត្រូវចោះកន្លែងណាដែលជាអង្សាខួយល្អអញ្ចឹងវិឡាហុងស៊ុយដែលខ្ញុំសាងសង់នៅកំពុងតែសាងសង់នឹងគឺប្រើវិជាហុងស៊ុយជាន់ខ្ពស់បែបវិជាខួយលាយជាមួយនឹងវិជាហុងស៊ុយផ្សេងផ្សេងមិចមួយគ្នាជាពិសេសគឺវិជាខួយហើយអង្សាផ្ទះដែលបែរមុខមិនមែនបែរចំតារាសាស្ត្រល្អតែម្យ៉ាងទេទី1អង្សាផ្ទះដែលបែរគឺបែរត្រូវខួយដែលគ្រប់យកត្រូវតែហេងអញ្ចឹងបានន័យថាឆ្នាំណាក៏ហេងទោះបីជាអង្សាមុខផ្ទះអត់ល្អក៏ដោយតារាសាស្ត្រមុខផ្ទះអត់ល្អក៏ដោយចា៎អញ្ចឹងអង្សាកាលណាទ្វានៅពេលដែលយើងដាក់បាទខុសតែប្រពន្ធជើងធូបក៏អត់បានដែរពំប្រឆាត់គ្នាខុសតែប៉ុន្តែជើងធូបក៏អត់បានដែរអញ្ចឹងនៅពេលដែលជាងដាក់ទ្វាហ្នឹងគឺយើងត្រូវអង្គុយវោះហ្មងចា៎បាទទៅ stand by វោះហ្មងដាច់ខាតត្រូវតែចាំអង្សាហ្នឹងបើមិនអត់ចាំអង្សាហ្នឹងយើងអត់អាចយកបាននេះព្រោះអង្សាខួយគឺជាវិជ្ជាមួយអាចនិយាយបានថាចិនសែនៅចិន1000នាក់សឹងតែមានតែម្នាក់ដែលចេះ
ចាពួកនឹងជាវិជ្ជាជាន់ខ្ពស់មួយប៉ុន្តែបើយើងរៀបបានឆ្នាំណាក៏យើងហេណាចាចានឹងគឺប្រភេទជាវិលាហុងស៊ុយអញ្ចឹងភាកច្រើនដែលខ្ញុំរៀបនៅស្រុកខ្មែរវិជ្ជាខួយគឺខ្ញុំប្រាតិចណាដោយសារអីផ្ទះធ្វើហើយអញ្ចឹងខ្ញុំពិបាករកចំណេះកណ្ដាលក្នុងការវាស់វាចាប៉ុន្តែបើសម្រាប់ផ្ទះដែលយើងសាងសង់តាំងពីដើមអញ្ចឹងគ្រប់យ៉ាងនៅលើកណ្ដាប់ដែរយើងយើងអាចនឹងបញ្ចេញស្នាដៃនៅពេលហ្នឹងចាយើងមើលថាតើសំបីតែផ្លោងទ្វារមុខផ្ទះយើងហ្នឹងត្រូវតើទៅពេលយើងហ្នឹងទៅចោះប្រហោងកន្លែងណាដែលជាអង្សាខួយហេងដើម្បីឲ្យខ្យល់ចូលមកគឺខ្យល់លាបបាទចាចំណែកថារបងផ្ទះរបស់វិឡាមួយហ្នឹងគឺត្រូវមានប្រហោងខ្យល់ដែលនាំខ្យល់លាបចូលផ្ទះចាំបានទេថេបមុនៗខ្ញុំនិយាយថាថកែស្រាប់បីឆាងចានៅថៃចាចាគាត់ហៅចិនសាយគាត់តែចោះប្រហោងមួយឯងស្ដាប់មុខផ្ទះគាត់ហ្នឹងអង្សាខួយហ្នឹងអស់មួយលានបាតចំណាយលុយមួយលានដុល្លារគ្រាន់តែចោះចាប្រហោងសម្រាប់ខ្យល់ចិញ្ចោតាមខ្យល់ដែលខួយល្អចាព្រមទៅទស្សនិកជនលំងគិតគូចាចាហើយមួយទៀតវិជាខួយនឹងគឺពិបាកបាក់ខ្លាំងអញ្ចឹងនៅពេលដែលវាស់គឺការឌីហ្សាញទាំងអស់វិស្វករទៅធ្វើការមកខ្ញុំទី1វិស្វករគោលគោលដែលឌីហ្សាញខាងក្រៅខ្ញុំអត់សូវខ្វល់ហ្មងនេះឌីហ្សាញរូបភាពខាងក្រៅអូខេខ្ញុំឲ្យ concept មកគឺគាត់ដេកបានដែរប៉ុន្តែឌីហ្សាញបានដែរប៉ុន្តែសាច់ខាងក្នុងគឺស្ថាប័នជាអ្នកឌីហ្សាញបាទដោយសារអីខាងស្ថាប័នយើងគឺមានចិនសាយដែលអាចឌីហ្សាញលក្ខណៈហុងស៊ុយទាំងអស់ព្រោះអីយើងខបរិតជាមួយនៅខាងសិង្ហបុរីចាតែពេលអញ្ចឹងយើងមានការដេកសាច់ខាងក្នុងទាំងអស់គឺលក្ខណៈហុងស៊ុយដែលយើងអាចជឿក្បាំងចាចាប្រព័ន្ធការរៀបនេះតាមចំហៀងបន្ទប់ឬបន្ទប់បែបណាក្បាលក្រេបែបណាគឺលក្ខណៈហុងស៊ុយទាំងអស់សម្បីតា master bedroom ក៏មាន2បន្ទប់ដែរបន្ទប់មេគ្រូសាមាន2ចាមាន2ហើយអ្វីទៅបានជាមាន2អ្នកគ្រូតាមធម្មតាផ្ទះធម្មតា master bedroom គឺមានតែ1មាន1ទេចាអញ្ចឹងយើងគិតថាក្នុងនៅសាច់ខាងក្នុងគេមានបែងជា080តា01ណាដែលហេងក្នុងឆ្នាំ2018 2019 01ណាដែលហេងអញ្ចឹង master bedroom គឺមាន2នៅខាងមុខហ្នឹងហ្មងអញ្ចឹងបើឆ្នាំនេះ0នេះហេងមិនបាត់រឿងមកកេងខាងនេះគឺមិនបាច់ឯងគឺយើងរៀបទាំង2ឆ្នាំនេះហេងយើងកេងខាងនេះឆ្នាំក្រោយខាងនេះអត់ហេងខាងនេះហេងយើងមកកេងខាងនេះអញ្ចឹងបន្ទប់មេគ្រួសារតើមាន2ប៉ុន្តែយ៉ាងហ្នឹងគឺយើងឌីហ្សាញតែមួយប៉ុន្តែមានកន្លែងគេង202គឺបន្ទប់ធំមែនតើបន្ទប់មកគឺយើងមានបន្ទប់4ទៀតបន្ទប់សម្រាប់កូនកូនអញ្ចឹង4ទៀតហ្នឹងយើងមើលថាបើសិនជាមេគ្រួសារគាត់រិស័យគាត់ត្រូវមួយធៀបមាសអញ្ចឹងយើងដឹកគាត់ master bedroom ហ្នឹងគឺយើងដឹកគាត់ធៀបមាសសម្រាប់មេគ្រួសារប៉ុន្តែបើកូនត្រូវមួយធៀបឈើយើងដឹកគាត់បន្ទប់គឺប្រភេទធៀបឈើសម្រាប់កូនធៀបឈើបើកូនមានធៀបមាសគឺយើងដឹកគាត់បន្ទប់ធៀបមាសបើកូនត្រូវធៀបភ្លើងគឺយើងដឹកគាត់ធៀបភ្លើងបើសកូនកូនធៀបដីគឺដឹកគាត់ធៀបដីអញ្ចឹងក្នុងផ្ទះនីមួយនីមួយគ្រប់ផ្ទះទាំងអស់ត្រូវមាន5ធៀប5ធៀបហ្នឹងគឺ5បន្ទប់បន្ទប់មួយតាមធៀបនីមួយនីមួយអញ្ចឹងបើថាធ្វើហើយរួចហើយទៅដល់កូនកើតមករិស័យទៅធៀបអីគេធៀបទឹកអូរញទៅចូលនៅបន្ទប់ធៀបទឹកទៅគឺយើងនិយាយហើយស្រេចបាទចាប៉ិតជាល្អមែនតើនិយាយទៅគឺថាបានហុងស៊ុយមកចប់ perfect តែម្ដងហើយមិនបាច់ខ្វល់ទេពីព្រោះថា master bedroom មាន2ឲ្យរើមកកេងខាងទៅហេងបានទៀតអរគុណច្រើនព្រមទៅទស្សនិកជននៅវគ្គក្រោយយើងនឹងដឹងពីភាពលំអិតភាពពិសេសភាពអស្ចារ្យនៃវិឡាហុងស៊ុយជាបន្តទៀតខណៈនេះពួកយើងទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន